បាទជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបាទជាពិសេសពុកម៉ែបងប្អូនបាទដែលនិយមតាមដាននិងចូលចិត្តផ្សងសំណាងជាមួយឆ្នោតយួនជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍បាទមកកាន់ Channel ផ្សាយឆ្នោត7របស់ Admin ផ្សាយជាថ្មីបាទថ្ងៃនេះគឺត្រូវថ្ងៃទី14ខែកក្កដាឆ្នាំ2026បាទថ្ងៃនេះ Admin មានលេខតម្រុយល្អទៀតហើយនឹងបានធ្វើការសម្រិតសម្រាំងបាទយ៉ាងម៉ត់ចត់បំផុតផងដែរបាទដើម្បីនាំយកលេខតម្រុយពិសេសពិសេសទៅចែកជូនពុកម៉ែបងប្អូនបាទដែលមានភាគរយខ្ពស់បាទចេញនៅក្នុងថ្ងៃនេះផងដែរ បាទពុកម៉ែបងប្អូនអឺមុននឹង admin បាទឈានទៅដល់ការបង្ហាញបាទលេខតម្រុយក៏សូមចិត្តពុកម៉ែបងប្អូនបាទជួយចុចបាទសញ្ញាបាទ subscribe ម្នាក់មួយបាទព្រមទាំងចុចសញ្ញាកណ្ដឹងចុច like និង comment ពាក្យថាហេងហេងឬក៏168នៅខាងក្រោមវីដេអូបាទរបស់ admin ផងដែរតោះបើសិនជាពុកម៉ែបងប្អូនចុចរៀបរាល់ហើយកុំឲ្យខាតពេលវេលាដ៏មានតម្លៃយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាបាទចំពោះលេខត្រេងបាទពីរខ្ទង់សម្រាប់ប៉ុស្តិ៍ A B C D បាទដែល admin បាទបានទៀងទាត់បាទជើងលេខបាទសម្រាប់ថ្ងៃនេះបាទរួមមានបាទលេខទី1បាទគឺលេខ43បាទលេខនេះគឺស្អាតមែនទែនបាទពុកម៉ែបងប្អូនសម្រាប់អ្នកស្រឡាញ់ខ្ទង់40បាទលេខទី2បាទគឺលេខ45បាទគ្រាប់នេះគឺជាគ្រាប់លំដាប់ VIP មួយគ្រាប់ផងដែរបាទសូមពុកម៉ែបងប្អូនបាទកុំរំលងឲ្យសោះបាទលេខទី3បាទគឺជាលេខ69បាទជាគ្រាប់ខ្ទង់ធំបាទដែល admin ឃើញថាបាទលេខនេះគឺមានភាគរយខ្ពស់ពុកម៉ែបងប្អូនបាទនឹងលេខចុងក្រោយបាទគឺលេខ85បាទ85នេះគឺជាគ្រាប់បាទសម្រាប់ពុកម៉ែបងប្អូនយកទៅលេងត្រេងការពារបាទ85នេះត្រេងគឺត្រូវតែម្ដងពុកម៉ែបងប្អូនបាទចំណែកឯឆ្នោត3ខ្ទង់ដែលជាលេខធំលេខពពកសម្រាប់បងប្អូនដែលចូលចិត្តផ្សងសំណាងយកលុយដុំបាទថ្ងៃនេះ admin មានពីរគ្រាប់ពិសេសផងដែរដែលបងប្អូនអាចយកធ្វើការលេងគុណបានបាទគឺបាទលេខទី1គឺ admin បានរៀបចំបាទគឺលេខ458គុណបាទលេខនេះគឺជើងរត់ស្អាតណាស់ពុកម៉ែបងប្អូនបាទនឹងគ្រាប់ទី2បាទគឺលេខ621គុណបាទជាលេខលំដាប់បុព្វផងដែរបាទពុកម៉ែបងប្អូនមិនគួររំលងឡើយបាទរីឯសម្រាប់ពុកម៉ែបងប្អូនបាទមួយចំនួនធំបាទដែលចូលចិត្តលេងបែបការពារនិងធានាសុវត្ថិភាពខ្ពស់បាទគឺជាការលេងអូខ្ទង់បាទថ្ងៃនេះ admin សូមណែនាំជើងលេខអូខ្ទង់ដែលមានសង្ឃឹមខ្លាំងជាងគេបាទទី1គឺ admin សូមឲ្យពុកម៉ែបងប្អូនបាទអូខ្ទង់40បាទនិងទី2បាទគឺអូខ្ទង់បាទ80បាទបងប្អូនអាចជ្រើសរើសខ្ទង់ណាមួយបាទដែលបងប្អូនពេញចិត្តបានបាទឥឡូវនេះតម្រុយបាទរបស់ admin ក៏បានឈានមកដល់ទីបញ្ចប់ដែរបាទជាចុងក្រោយ admin ក៏សូមបាទជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យបាទទទួលបានសំណាងល្អបាទហេងហេងទទួលបានលាភជ័យបាទលុយបាទចូលដូចទឹកបាទសូមឲ្យពុកម៉ែបងប្អូនផ្សងសំណាងត្រូវទាំងលេខតូចបាទត្រូវទាំងលេខធំបាទចូលកប់កប់គ្រប់គ្រប់គ្នាណាបងប្អូនបាទ bye bye បាទពី Channel បាទផ្សាយឆ្នោត7ដែលតែងតែចែករំលែកតម្រុយទៅកាន់ពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃអរគុណច្រើនជម្រាបលា។